ជិតឆ្លងឆ្នាំថ្មី2023ស្រាប់តែអោកសុគុនកញ្ញាបានបង្ហោះរូបភាពប៉ុន្មានសន្លឹករួចភ្ជាប់ផ្សាយយ៉ាងមានអត្ថន័យជាមួយស្វាមីថាបងប្អូនជាទីគោរពរាប់អានអ្នកនាងអោកសុគុនកញ្ញានៅក្នុងពេលថ្មីថ្មីនេះបានភ្ជាប់ផ្សាយដ៏មានអត្ថន័យជាមួយនឹងស្វាមីបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងអ្នកនាងអោកសុគុនកញ្ញាដែលជាកម្ពុជាតារាចម្រៀងស្រីរបស់ផលិតកម្មរស្មីហងមាននាងក៏ជាគណៈកម្មការលំដាប់ថ្នាក់ពិភពលោក ដែលទៅតែបញ្ចប់បេសកកម្ម The Voice Kids Cambodia រដូវកាលទី3ក្រោយពេលដែលបញ្ចប់បេសកកម្មមួយនេះហើយធ្វើឲ្យអ្នកនាងអក្សរគុណកញ្ញាកំពុងតែរងចាំការបង្កើតនៅអវ័យដែលថ្មីនៅក្នុងជីវិតរបស់ខ្លួនជាពិសេសបន្តដំណើរទៅមុខបន្ថែមទៀតអ្នកនាងអក្សរគុណកញ្ញាស្របពេលដែលខ្លួនឯងកំពុងតែបន្តទៅមុខយ៉ាងរលូននោះ ញ եր ងងាប់មឺនងងក៏ក comp តែបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងដែលនាងបានខិតខំជាមួយនឹងកាត់កាច់ការងារនិងការប្រឹងប្រែងជាមួយនឹងការងារជាពិសេសក៏មិនផ្លិច ក្តីសោកសម្រាប់គ្រួសារនិងស្វាមីនិងចំពោះកូនដែររហូតធ្វើឲ្យแฟนៗជាច្រើនផ្ទុះនឹងការចាប់អារម្មណ៍ប្រពៃទៀតជាមួយនឹងរឿងរ៉ាវនិងសកម្មភាពរបស់អ្នកនាងនៅពេលកន្លងទៅដោយចំណក់ក្រុមអាយប្រិយមិត្តរបស់យើងរឿងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តបន្ថែមទៀតអំពីឆាណែលជាមែន ពុកម៉ែបងប្អូនប្រកាសជាបានជ្រៀងពាក់ព័ន្ធជាមួយនឹងអ្នកនាងអកសុគុនកញ្ញាជឿកម្ពុជាតារាចម្រៀងលំដាប់ជួរមុខនឹងមួយดวงប្រចាំផលិតកម្មរស្មីហង្សាមៀតាមរយជ្ជបត់ចម្រៀងបត់យ៉កកន្ត្រាអារម្មណ៍ជាពិសេសបត់បែបមโนសេចក្តីទាំងម្ដងដែលបានកសាងកេរ្តិ៍ឈ្មោះល្បីលំដែងខ្លាំងនៅក្នុងសង្គមសិល្បៈខ្មែរមួយនេះអរិយ្យៈពេលជាច្រើនឆ្នាំតទៅហើយជាមួយនឹងសមត្ថភាពទេពកោសលនឹងទឹកដមសំនៀងរបស់អ្នកនាងអកសុគុនកញ្ញាចេញមកគឺករអូនក რავ អមជាមួយនឹង គំរងសាដល់플랜នឹងមានគ្រប់សពបែបយ៉ាងពិរោះរំដំដែលធ្វើឲ្យ តារាស្រីរូបនេះកាន់តែមានប្រជាប្រិយភាពខ្លាំងឡើងៗគួរឲកត់សម្គាល់និងរាប់ទាំងบทជំន ्रिय របស់តារាស្រីរូបនេះនៅលើតែដក់ជាប់ក្រៅបេះដូងរបស់អ្នកស្តាប់ជំនាញទូបីជាស្ដាប់ចរន្តដងយ៉ាងណាក៏មិនចេះចំណាយឡើយយ៉ាងណាក៏ដោយសពថ្ងៃនេះតារាជំន ्रिय ស្រីខាងលើគឺសមោទដោយប្រជាប្រិយភាពរូបនេះកំពុងតែសាងក្តីសង្ឃឹមជាមួយនឹងក្រុមគ្រួសារដ៏តូចរបស់នាងទូបីជាមានភាពមមាញឹក ជាមួយនឹងការងារសិល្បៈយ៉ាងនេះក៏ដោយក៏តារាស្រីរូបនេះគឺមិនដែលភ្លេចឡើយនៅតែឆ្លៀតពេលទំនេរជាមួយនឹងស្វាមីនឹងនំកូនៗដែលលំហែកាយគ្រប់ទីចិតទីឆ្ងាយទៀតសោតចុងឆ្នាំ2022នេះតារាជាំរៀងរបស់ផលិតកម្មរស្មីហងមានអ្នកនាងអောက်សុគុនកញ្ញាកាន់តែធ្វើឲ្យមហាជនជាពិសេសអ្នកអコント ्रोल របស់អ្នកនាង ការតែចាប់អារម្មណ៍យ៉ាងខ្លាំងឡើងៗជាមួយនឹងរូបសម្ប្រស្របស់អ្នកនាងដែលបង្រាញ់ខ្លួនជាមួយនឹងការតបតែងខ្លួនយ៉ាងស្រស់ស្អាតមិនថាតែអ្នកគ្រប់គ្រងចောင်းបំពេញបំណងឬចောင်းយ៉ាងណាទេទីនៅលើឆាកតន្ត្រីក៏នាងនៅតែពេញចិត្តយ៉ាងណាក៏ដោយមុននេះបន្តិចនៅក្នុងថ្ងៃទី29ខែធ្នូឆ្នាំ2022នេះស្រាប់តែដដែលជាមរៀងអ្នកនាងអុកសុគុនកញ្ញាបានបង្ហោះនូវរូបភាពពាន់បានសម្ឡឹកជួបជុំក្រុមគ្រួសារកាលពីអំឡុង ការធ្វើខုပ်កំណែឲ្យកូនប្រុសរបស់អ្នកនាងគឺអូនឆូលីរួយក៏ឆ្លៀតបញ្ជាសារទៅពេញទៅដល់អត្តន័យនឹងភាពរីករាយនិងការតែចោមចាំល្អដែលយើងធ្វើរៀងរាល់ថ្ងៃជាមួយនឹងមនុស្សជាទីស្រឡាញ់សូមបន្តធ្វើរឿងល្អល្អដើម្បីការចោមចាំល្អល្អពេញមួយឆ្នាំរបស់ បងប្អូនជាមន្តបន្ទាប់ទៀតរីករាយឆ្នាំថ្មីខាងមុខនេះការបង្ខុសសារពព្វពេញដោយអត្តន័យនេះត្រូវបានមនុស្សជាច្រើន ជាពិសេស friend fan អ្នកគមត្រូមានការពេញចិត្តយ៉ាងខ្លាំងរហូតអ្នកខ្លះចូលទៅ comment ខាងក្រោមម្នាក់មួយម៉ាត់ថាមនុស្សស្រីស្អាតចរិតល្អតែងតែមានសំណាងមាមីគឺការតែស្អាតការតែខ្ជូតនឹងជាពិសេស IQ នឹងក៏ខ្ពស់ទៀតដូចក្នុងព័ត៌មាននេះមានប្រណងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម subscribe នឹង like